ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃសុក្រ៤កើតខែចែកឆ្នាំវកអាត្រាពុទ្ធសករាជ2៥៦០ត្រូវនឹងថ្ងៃទី៦ខែមីនាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានតុលាការកំពូលច្រានចោលបណ្ដឹងសុំនៅក្រៅឃុំរបស់លោកនីចរិយាដោយថាធ្វើឡើងស្របតាមនីតិវិធីច្បាប់អ្នកមានចំនួនដីធ្លីនៅសហគមន៍បូរីកេឡា 15 គ្រួសារបានស្នើសុំពន្យារពេលចាកចេញពីដីទំនាស់ខណៈអាជ្ញាធរដាក់កំហិតឲ្យចាកចេញ គូចបនឹងចេញបំរាមមិនឲ្យមានការស្ទង់មតិប្រជាប្រិយភាពគណៈបកអំឡុងមួយសប្តាហ៍មុនថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី 54 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនាទីសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីយុវជននិងសង្គម ទូឡាការកំពូលច្រានចោលបណ្ដឹងសុំនៅក្រៅឃុំរបស់លោកនីចរិយាដោយថាធ្វើឡើងស្របតាមនីតិវិធីច្បាប់លោកសុកសានរាយការណ៍ជូនតំណាងមីនីទូឡាការកំពូលនៅប្រទេសថៃសុកនេះបានបដិសេធបណ្ដឹងសុំនៅក្រៅឃុំរបស់អគ្គលេខាធិការរងកោះជបលោកនីចរិយាដោយសម្អាងថាការសម្រេចដោយសភាស៊ើបសួរនៃសាលាធរដែលមិនអនុញ្ញាតឲ្យលោកនីចរិយានៅក្រៅឃុំនោះធ្វើឡើងស្របតាមនីតិវិធីច្បាប់ប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលលោកខ
ស្ដាប់ការប្រកាសសាលិការបស់តុលាការកំពូលនៅព្រឹកថ្ងៃសុក្រនេះក្រោយចាក់ចេញពីបន្ទប់សវនាការលោកមេធាវីសំសុគងបានប្រាប់អ្នកសារព័ត៌មានថាលោកមានការខកចិត្តចំពោះសេចក្តីសម្រេចរបស់តុលាការកំពូលដោយលោកចាត់ទុកការសម្រេចនោះថាមិនបានផ្ដល់យុត្តិធម៌ឲ្យកូនក្តីលោកលោកបន្តថាការពីខែកុម្ភៈកន្លងទៅលោកបានដាក់ពាក្យសុំឲ្យសាលាដំបងរាជធានីភ្នំពេញបិទការស៊ើបសួរហើយសុំបញ្ជូនសំណុំរឿងនេះទៅជំនុំជម្រះឲ្យបានឆាប់ នឹងស្នើសុំឲ្យចៅក្រមស៊ើបសួរនៃសាលាដំបងសម្រេចលើកលែងការចោទប្រកាន់កូនក្តីនេះផងដែរនេះមិនមែនជាលើកទីមួយទេដែលតុលាការកំពូលបដិសេធសំណើសុំនៅក្រៅឃុំរបស់លោកនីចារ្យាដែលកំពុងជាប់ពន្ធនាគារដោយសារតែរឿងអាស្រូវរបស់ស្រីមុំកន្លងមកតុលាការកំពូលក៏ធ្លាប់បដិសេធសំណើសុំនៅក្រៅឃុំរបស់លោកនីចារ្យាផងដែរ ដោយឡែកមន្ត្រីអាត់ហុកបួនរូបទៀតដែលកំពុងជាប់ពន្ធនាគារដោយសារតែរឿងអាស្រូវរបស់ស្រីមុំដែរនោះក៏បរាជ័យក្នុងការសុំនៅក្រៅឃុំជាច្រើនលើកដែរតុលាការកំពូលទើបតែបដិសេធសំណើសុំនៅក្រៅឃុំរបស់មន្ត្រីអាត់ហុកទាំងបួនរូបនោះកាលពីប៉ុន្មានថ្ងៃមុននេះ
Yang nak kedai, nampak telaga perkasa salika ni perkmeni, komien ka keluar melpi angka sungkum civil chit neng menteri istanut Amerik, sahabib Europe, menteri istanut same same tiat, rum tiang menteri keluar mel sedmenu angka sahab rakyat chit pangdai, kolom angka chit neng andra chit, jatuka kum keluar menteri sedmenu buan rum neng agak lekatika rongko coba lung ni caraya, tha curu nujuk bay, hal banam piu ni orang tapi bal dah leh dek tang pram rum nu, dah komien dek kan. Khnyom sok san bichu khmai pok KPR rika pi Phnom Penh. เนี่ยมีจุดลวดในทะเลเนื้อสหกรมบริการดับปรามครูซาบ้านสนาสมบุญเยี่ยเปิลจ่าเจงปีใดตุ่มน้อขณะอัญญาทอดดักกำหัดเอาจ่าเจงโลกชมกึมตรีจุ่มเรียบจูนปอดเมนีเนี่ยมีจุดลวดในทะเลเนื้อสหกรมบริการดับปรามครูซาบ้านสนาสมบุญเยี่ยเปิลจ่าเจงปีใดตุ่มน้อขณะอัญญาทอดดักกำหัดเอาจ่าเจงเนื้อสอบเป็นแต่มวยสัปดาห์เตี๋ยแต่ปนน้อปูรอดบริการออมนำนาโดยปูรอดมาปีสหกรมเซจิตมิ้นคณีประมาณเชียงดับเนี่ยในไทยนี้บ้านน้อมคณียกยัดตระหนัก
ដោយថាសាលារាជធានីភ្នំពេញគ្មានសមត្ថភាពក្នុងការដោះស្រាយឡើយការពិធីនេះប្រាំមួយមីនាឆ្នាំ2017ស្លារាជធានីភ្នំពេញបានចេញលិខិតមួយដោយដាក់កំហិតរយៈពេល1ខែឲ្យប្រជាពលរដ្ឋសហគមន៍បូរីកាឡាចំនួន15គ្រួសារតែសកម្មចេញតវ៉ាត្រូវចាក់ចេញជាថ្នូរនឹងផ្ទះមួយខ្នងនៅភូមិមណ្ឌងនិងថាវិការចំនួន2ពាន់ដុល្លារអាជ្ញាធរបានព្រមមានថាបានមិនព្រមទទួលយកសំណងតាមការកំណត់នោះទេស្លារាជធានីភ្នំពេញមិនទទួលខុសត្រូវក្នុងការដោះ
ដោយសារតែមានឯកសារគ្រប់គ្រាន់ក្នុងការទទួលផ្ទះនៅបូរីកេឡាអ្នកស្រីងើនារីទៀមទាម្ចាស់ក្រុមហ៊ុនផានអ៊ីមេចគឺអ្នកស្រីសុយសុផានចេញមុខមកដោះស្រាយជំនួសវិញដោយថាកន្លងមកអ្នកស្រីសុយសុផានចេញមុខដោះស្រាយឲ្យបុរដ្ឋបូរីកេឡាមួយក្រុមផ្សេងទៀតបានជោគជ័យអ្នកសារព័ត៌មានមណៃសុំការឆ្លើយតបពីអ្នកស្រីសុយសុផានម្ចាស់ក្រុមហ៊ុនផានអ៊ីមេចបានឡើយ ទោះជាយ៉ាងណាក៏ដោយកន្លងមកមន្ត្រីសាលារាជធានីភ្នំពេញធ្លាប់អះអាងថាសាលារាជធានីភ្នំពេញមិនមានគោលនយោបាយណាផ្សេងសម្រាប់ដោះស្រាយជូនពលរដ្ឋដែលនៅសេសសល់នោះទេខ្ញុំឈឹមគឹមត្រីវិសុខម៉ែប៉ុកKPR រាយការណ៍ពីរាជធានីភ្នំពេញ គោចបនឹងចេញបំរាមមិនឲ្យមានការស្ទង់មតិប្រជាប្រិយភាពគណៈបក អំឡុងមួយសប្តាហ៍មុនថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លោកពេជ្រវាសនារាយការណ៍ជូនរបស់រមីនីមន្ត្រីនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបលោកហុងវិធីបានបញ្ជាក់ឲ្យដឹងថាកោជបក្រុងនឹងចេញបំរាមហាមមិនឲ្យមានការស្ទង់មតិពីប្រជាប្រិយភាពគណៈបកនយោបាយនៅអំឡុងពេលមួយសប្តាហ៍មុនថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឡើយពោលគឺនៅមុនការបោះឆ្នោតអំឡុង 7ថ្ងៃគឺហាមដាច់ខាតមានការស្ទង់មតិថាគណៈបកនយោបាយមួយណាឈ្នះឬក៏គណៈបកនយោបាយមួយណាចាញ់នោះឡើយលោកហងពិធីបានបញ្ជាក់ឲ្យដឹងថាការចេញបំរាមរបស់កោជបនេះគឺធ្វើឡើងដើម្បីជៀសវាងកុំឲ្យមានការច្របូកច្របល់នៅមុនការបោះឆ្នោតឈានចូលមកដល់លោកបន្តថាម្យ៉ាងទៀតគឺដើម្បីជៀសវាងកុំឲ្យមានគណៈបកនយោបាយមួយចំនួនឆ្លៀតឱកាសនេះកេងចំណេញនយោបាយទៅឲ្យគណៈបករបស់ខ្លួនប៉ុន្តែលោកហងពិធីថា បើមានការស្ទង់មតិគឺអាចធ្វើនៅក្នុងអំឡុងពេលនេះបានហាមតែធ្វើនៅមុនការបោះឆ្នោតមួយសប្តាហ៍ប៉ុណ្ណោះអ្នកនាំពាក្យកោជបដដែលនេះបានបញ្ជាក់ឲ្យដឹងថាបំរាមមួយនេះនឹងផ្សព្វផ្សាយជូនសាធារណជនមុនការបោះឆ្នោតក្នុងរយៈពេលមួយខែដើម្បីឲ្យប្រជាពលរដ្ឋស្ថាប័នអង្គការនិងប្រព័ន្ធផ្សព្វផ្សាយដទៃទៀតទទួលបានព័ត៌មាននេះឲ្យបានច្បាស់លាស់កុំឲ្យមានការភ័ន្តច្រឡំនិងរំលោភបំពានទៅលើបំរាមមួយនេះ លោកហងពិធីបន្ថែមថាករណីមានជនខិលខូចស្ថាប័ននិងប្រព័ន្ធផ្សព្វផ្សាយណាមួយបំពានលើបំរាមនេះកោជបនឹងចាត់វិធានការតាមផ្លូវច្បាប់ដោយមិនអនុគ្រោះបានឡើយគួរបញ្ជាក់ផងដែរថាគណៈបកនយោបាយចំនួន 12 បានចោះឈ្មោះបេក្ខជនចូលរួមប្រកួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4 ឆ្នាំ 2017 ដែលនឹងត្រូវធ្វើឡើងនៅថ្ងៃទី 4 ខែមិថុនាឆ្នាំ 2017 ចាប់ពីម៉ោង 7 ពីព្រឹករហូតដល់ម៉ោង 3 រសៀលថ្ងៃដដែល
Khmer Pit is now with you, my pop, KPR, Phnom Penh. Snap with you, my pop, look near, then dumpy pretcat my stay pitosan at you with chun, song kum, then the joe by the Kampuchea. ចាស់ព័ត៌មានដែលរៀបរៀងដោយនាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី 54នាងអង្រាសូមសួរលោកតាអេងថាហេតុបដិច មានខ្មែរខ្លះលើកដំកើងយួនហាណូយទុកជាអ្នកមានឧបការគុណអញ្ចឹងលោកតាដកដង្ហើមធំព្រោះលឺថាខ្មែរអរគុណមេឃាតកមេចៅលោកតាតឹងទ្រូងណាស់ចំណែកលោកតាក៏យល់ច្បាស់ថាប្រទេសខ្មែរវិនិច្ឆ័យហោត្រូវរលីទៅជាផេះនេះគឺបណ្ដាលមកពីយួនហាណូយទាំងអស់លោកតាក៏អធិប្បាយវែងញែកថាយួនហាណូយមានការពិសោធន៍វាច្បាំងជាមួយខ្មែរពីលើករួចមកហើយនៅក្នុងឆ្នាំ 1954 នៅកម្ពុជាកណ្ដាល វាប្រើអបាយកល វាប្រើកម្លាំងអាវុធគៀកំភ្លើង វាត្រូវស្លាប់តៃហោង ត្រូវចាញ់ខ្មែរបោមុខ វាក៏ដកតបថយ វាយល់ថាបើធ្វើសង្គ្រាមជាមួយខ្មែរ ចង់ដណ្ដើមជោគជ័យពីខ្មែរ ត្រូវតែប្រើកលល្បិច ត្រូវតែប្រើអាវុធចិត្តសាស្ត្រ ជាពិសេស ត្រូវអនុវត្តឲ្យបានត្រឹមត្រូវ នៅពាក្យមួយឃ្លា បំបែកបំបាក់ដើម្បីគ្រប់គ្រង វាក៏ចាប់ផ្ដើមអប់រំចារកិច្ចរបស់វារួចបញ្ចូល គ្រប់សរសៃគ្រប់ស្រទាប់នៃប្រជាពលរដ្ឋខ្មែរ តាំងពីរាជព្រៃភ្នំរហូតនិមិត្តក្នុងវាំង រហូតដល់មេដឹកនាំខ្មែរ ឲ្យសង្ងំរៀនសូត្រ ឲ្យស្គាល់ចរិត និងចំណុចខ្សោយនានា វាចេះសម្របខ្លួន ឲ្យត្រូវចិត្តនិមិត្តខ្មែរ ឲ្យត្រូវចិត្តមេដឹកនាំខ្មែរ មើលភាពខាងក្រៅឃើញថា យួនតុនភ្លន់គ្រប់ខ្មែរណាស់ មូលហេតុនេះបានជាមេដឹកនាំខ្មែរ ទាំងសក្តិភូមិ ទាំងខ្មែរក្រហមត្រូវចាញ់បោកយួនហាណូយធ្ងន់សែនធ្ងន់ ពីព្រោះជឿតែតាមត្រចៀក ជឿតែតាមភ្នែក មិនចេះប្រើខួរក្បាល ប្រៀបធៀបរកហេតុផល មិនចេះខំរៀនសូត្រ ឲ្យស្គាល់គោលដៅ និងជំរើឧបាយការរបស់យួនហាណូយ ដើម្បីនាំយកមកពន្យល់ បំភ្លឺដល់រាជខ្មែរ បែរជាបណ្ដោយឲ្យរាជ យល់ច្រឡំកាន់តែជ្រៅទៅៗ លើកដំកើងសត្រូវស៊ូពូច ដែលជាមេឃាតករ ដែលជាចៅ 500 ទុកជាអ្នកមានគុណទៅវិញ តើមានអ្វីគួរឲ្យខ្មាសអៀនជាងនេះទៅទៀត បើយើងបណ្ដោយឲ្យរាជខ្មែរ បន្តការយល់ច្រឡំយ៉ាងនេះ តើខ្មែរមានកម្លាំងកាយ កម្លាំងចិត្តឯណា កំទេចយួនហាណូយ ដើម្បីរំដោះទឹកដីកម្ពុជា យួនហាណូយ វាចេះប៉ិនប្រសប់លាក់ពុត ប្រើឧបាយកល បង្ហាញឲ្យរាជខ្មែរ ឬពិភពលោកឃើញថា វាសម្លាប់ខ្មែរ ឬធ្វើសង្គ្រាមជាមួយខ្មែរទេ វាលៃលកបំបាក់បំបែក ខ្មែរជាក្រុមជាក្រុម រួចប្រើដៃខ្មែរ មួយក្រុមទៀត រួចផ្លាស់ប្ដូរមួយក្រុមទៀត បណ្ដាក់គ្នាសម្លាប់បំផុតពូជខ្មែរជាដំណាក់ជាដំណាក់ បានយ៉ាងស្ទាត់ជំនាញ យួនហាណូយធ្វើប្រងើយសម្រាកសង្ងំរងចាំឱកាសល្អ ទើបវាឈានមួយជំហាន មួយជំហានយ៉ាងអាចកំបាំង ហក់ក្រោកឡើង កញ្ឆក់យកជោគជ័យតែម្ដង ដូចជានៅថ្ងៃ 17 ខែមេសាឆ្នាំ 1975 ជាដើម គឺយួនហាណូយជីវិតកងទេតា ជាអ្នកទទួលជ័យជំនះដ៏មហាអស្ចារ្យមហាលោតផ្លោះនោះ ប៉ុន្តែវាប្រើឈ្មោះអង្គការអនាមិក ជាមេបញ្ជាការ យ៉ាងងងឹតអន្តការជាស្ថាពរ អង្គការគិតតែពីសម្លាប់បំផុតពូជខ្មែរ ហើយនៅពេលជាមួយគ្នានេះដែរ អង្គការបែរជាបញ្ចូលវៀតកុង មកកាន់ប្រទេសខ្មែរតែក្រុមទាំងក្រុម ក្រុមខ្លះដើរប្រមូលអនិកជនយួន ដឹកនាំយកទៅទុកនៅស្រុកយួន ទុកច្នៃប្រឌិត បន្លំធ្វើជាខ្មែរ ទៅអនាគត ក្រុមផ្សេងទៀតដើរប្រមូលទ្រព្យសម្បត្តិ ក្នុងមួយនគរខ្មែរ ប្លន់ដឹកចេញដោយសេរី ទីបំផុតអង្គការបំផ្លាញប្រទេសខ្មែរឲ្យរលីទៅជាផេះ វាបង្កើតឃាតករជាក្រុមជាក្រុម ដាច់ដោយឡែកពីគ្នា វាមានបង្កើតក្រុមឃាតករអាចកំបាំង រួចទើបវាបញ្ចេញជាលំដាប់លំដោយ កំណត់ថ្ងៃខែឆ្នាំយ៉ាងត្រឹមត្រូវ ដូចជាឃាតករក្រុមទី 1 ត្រូវសម្លាប់ខ្មែរលន់នល់ ខ្មែរសេះហនុ ជាពិសេសសម្លាប់អតីតអ្នករដ្ឋការគ្រប់ផ្នែក គ្រប់ជាន់ថ្នាក់ អ្នកចេះដឹង និស្សិត បញ្ញវន្ត និងព្រះសង្ឃជាដើម ក្រុមទី 2 មានភារកិច្ចសម្លាប់ឃាតករក្រុមទី 1 វិញ គឺសម្លាប់បកខ្មែរក្រហមនិងនីការខ្មែរ មានខ្មែរក្រហមក្រុមលោកខៀវសំផន និងក្រុមខ្មែរក្រហមកើតមកពីចៅព្រៃ ដូច្នេះក្នុងរយៈពេល 44 ខែ អង្គការចាត់ការសម្លាប់បំផុតពូជខ្មែរជាដំណាក់ជាដំណាក់មានលំនាំយ៉ាងស្អាតលុះដល់ឆ្នាំ 1978
ប្រទេសខ្មែរចំហធ្លុងឱកាសល្អមកដល់យ៉ាងនេះយួនហាណូយជាវៀតណាមឈានជំហានទី2វាក៏បញ្ជាឲ្យបុកដោយចេញពីព្រៃចូលមករាតត្បាតលុកលុយពីពេញទីក្រុងនៃប្រទេសកម្ពុជាដោយយកលេសថាចូលមកកំទេចខ្មែរក្រហមដើម្បីរំដោះខ្មែរញ៉ាងឲ្យរាជខ្មែរដែលមិនបានសិក្សានយោបាយមិនបានតាមដានក៏ល្បិចខ្មាំង មិនចេះត្រេះរិះពិចារណាក៏ជឿយួនយល់ច្រឡំយ៉ាងធ្ងន់សែនធ្ងន់ក៏សន្និដ្ឋានថាយួនស្ម័គ្រចិត្តមកស្លាប់និងមកជួយខ្មែរជាលើកទី3ខ្មែរទាំងនេះក៏លើកដំកើងយួនហាណូយជីវិតកងដែលជាមេឃាតករដែលជាចោរទុកជាអ្នកមានឧបការគុណទៅវិញបើបណ្ដាយឲ្យរាជខ្មែរយល់ច្រឡំយ៉ាងនេះតើធ្វើដូចម្ដេចរាជខ្មែរចេះប្រុងប្រយ័ត្នតើធ្វើម្ដេចរាជខ្មែរមានកម្លាំងកាយកម្លាំងចិត្តលើកដៃកំទេចខ្មាំងកំទេចចោរដើម្បីរំដោះមី
ដែលមានការចោទប្រកាន់ថាហេតុម្ដេចបានជាអង្គការដេញប្រជាជនក្នុងមួយនគរជាច្រើនលានអ្នកឲ្យចេញចោលទីលំនៅឆ្ងាយពីផ្លូវជាតិពីដងស្ទឹងមានចម្ងាយយ៉ាងតិចពីគីឡូម៉ែត្រឬសំណួរដែលមានខ្លឹមសារនេះលោកតាអង្គមានការឈឺចាប់យ៉ាងក្រៃលែងលោកតាធ្វើមុខស្ងួតទើបវិញញាក់ពន្យល់ដោយតទៅរឿងនេះអស្ចារណាស់កាលនោះអនិកជនយួនវាបាយជាបញ្ជូនមនុស្សអាចកំបាំងទៅប្រាប់ថា ចូលនៅអាស្ងៀមតាមទីកន្លែងរៀងរៀងខ្លួនវាជំនះតែប្រជាជនខ្មែរទេដូច្នេះរឿងមិនសមទំនងបែបនេះគឺអង្គការអាណាមិកមានគម្រោងការជាស្រេចទី1សម្រាប់ប្រជាពលរដ្ឋខ្មែរដោយមិនចាំបាច់ប្រើអាវុធទី2បញ្ចូលវាកងមកកាន់ប្រទេសខ្មែរប្រមូលអនិកជនយួនរំដោះនាំយកទៅលាក់ទុកឯប្រទេសយួនទី3ប្លន់ទ្រព្យសម្បត្តិរបស់ខ្មែរដឹកនាំយកទៅកាន់ស្រុកយួនមើលចុះប្រជាពលរដ្ឋខ្មែរក្នុងមួយនគរដែលមិនទាន់ដល់វេនស្លាប់ ត្រូវតែចេញចោលទីលំនៅត្រូវចោលទ្រព្យសម្បត្តិយ៉ាងច្រើនឥតគណនាកំពុងដឹកដែកកូនចៅសែងមនុស្សចាស់ជរាសែងអ្នកជំងឺធ្ងន់សែងប្រពន្ធទើបសម្រាលកូនរួចដើរដល់ជើងដងគ្រួសារទៅដេកពីព្រៃពឹងដីជីក្រែពឹងមេជាដំបូលកំពុងបន្តកន្ទុយគ្នាស្លាប់បណ្ដាលមកពីឈឺគ្មានថ្នាំបណ្ដាលមកពីដាច់ពោះបណ្ដាលមកពីអស់សង្ឃឹមក៏សម្លាប់ខ្លួន ឆ្លៀតពេលចលាចលនេះអង្គការបាយជាបញ្ជូនវាកងដែលជាភាសាខ្មែរជាក្រុមជាក្រុមចូលមកកាន់ស្រុកខ្មែរក្រុមខ្លះដើរប្រមល់អនិកជនយួនដែលមានទីលំនៅនៅស្រុកខ្មែរឲ្យតម្រៀបជួរឡើងឡាននិងចុះទូកមានទំនុកបំរុងបាយទឹកយ៉ាងគ្រប់គ្រាន់រួចដឹកនាំយកចេញទៅលាក់ទុកនៅស្រុកយួនមានចំនួន200000នាក់ ទុកសម្រាប់វាកែច្នៃបន្លំធ្វើជាខ្មែរទៅអនាគតចំណែកឯក្រុមផ្សេងទៀតដើរប្រមូលឡានធំៗទូកធំៗសណ្ដោងជាមួយកាណូតរួចប្រមូលទ្រព្យសម្បត្តិនគរខ្មែរទាំងអស់រៀបឡើងឡានរៀបចុះទូកដឹកនាំចេញជាហូរហែទៅកាន់ប្រទេសយួនក្បួនឡានទាំងឡាយនោះដឹកទៅពេលយប់ចំណែកក្បួនទូកធំៗសណ្ដោងជាមួយកាណូតបើកបោះទាំងថ្ងៃទាំងយប់ ក្នុងរយៈពេល3ឆ្នាំទ្រព្យសម្បត្តិប្រទេសខ្មែរត្រូវយួនហាណូជីវិតកងប្រមូលដឹកប្លន់ដឹកចេញអស់រលីងចូលដល់ឆ្នាំ1968អង្គការបញ្ជាឲ្យរុះរើវិឡាធ្វើពីគ្រឿងឈើលោកតានិយាយដល់ត្រឹមនេះក៏លើកដៃចង្អុលកំទេចឥតផ្ទះវិឡារបស់យាយទៀងព្រមទាំងធ្វើអត្ថាធិប្បាយបង្ហាញជាឧទាហរណ៍ថាដូចជាផ្ទះវិឡារបស់បងទៀងជាដើមនិងផ្ទះវិឡាគ្រឿងឈើសង់ឋិតនៅភូមិក្រោយវត្តរំដួលជាច្រើនរយគ្រឿង ត្រូវរុះរើរួចប្រមូលបញ្ចុះទូកដែលឈប់ចតជាហូរហែនៅដងស្ទឹងសង្កែមុខវត្តរំដួលចាប់តាំងពីខែកុម្ភៈឆ្នាំ1977និងបន្តមកក្រុមរុះរើផ្ទះទាំងនោះនឹងដែលទទួលខុសត្រូវក្បួនទូកគឺយួនទាំងអស់ចុងឆ្នាំ1978និងក្នុងឆ្នាំ1979អង្គការបញ្ជាឲ្យប្រជាជនខ្មែរដើរប្រមូលតុកជើងម៉ានិងទូកក្នុងសាលារៀននានា បញ្ចុះក្នុងទូកធំសណ្ដោងជាមួយកាណូតដែលឈប់ចតជាហូរហែមុខមន្ទីរពេទ្យធំបាត់ដំបងដឹកនាំចេញជាចុងបង្ហើយអ្នកទទួលខុសត្រូវក្បួនទាំងនោះគឺសុទ្ធតែយួនទាំងអស់លោកតាអង្គបញ្ជាក់ថាមានរឿងមួយគួរឲ្យចម្លែកណាស់គឺក្នុងខែមេសាឆ្នាំ1978អង្គការបញ្ជាឲ្យក្រុមឃាតករអាចកំបាំងសម្លាប់អនិកជនយួនដែលពួនលាក់ខ្លួននៅក្នុងស្រុកខ្មែរវិញឮដូច្នេះយាយគុកសំសួរលោកតាថា ហេតុម្ដេចក៏សម្លាប់យួនបើយើងសន្និដ្ឋានថាអង្គការអាណាមិកជាយួននោះនេះជាល្បិចកលឆ្ពិនភ្នែកប៉ិនប្រសពយ៉ាងអស្ចារ្យអង្គការគោរពតាមពាក្យមួយឃ្លាគឺទុកមិនចំណេញដកចេញមិនខាតពីព្រោះយួនធននេះជាយួនចោមសៀតមិនព្រមទៅតាមវៀតកុងដូច្នេះអង្គការត្រូវតែសម្លាប់ចោលដើម្បីបង្វែរនិងលុបដានបំភាន់មតិរាជខ្មែរ អង្គការសម្លាប់ទាំងខ្មែរសម្លាប់ទាំងយួនម្យ៉ាងទៀតយកលេសដើម្បីយួនហាណូយបញ្ជូនបុដោយចូលមកវិលលុកប្រទេសកម្ពុជាពេលសម្លាប់អនិកជនយួននេះអង្គការលៃបន្លំសម្លាប់ទាំងខ្មែរកម្ពុជាក្រោមទាំងចាស់ទាំងក្មេងទាំងស្រីទាំងប្រុស
ចៅថាជាបណ្ដាញរបស់យួនការប៉ັດអង្គការយកចិត្តទុកដាក់តាមដានខ្មែរកម្ពុជាក្រោមជីនិចពីព្រោះអង្គការស្គាល់ជំរឿចិត្តនៃរាជខ្មែរកម្ពុជាក្រោមដែលនាំគ្រួសាររត់ចោលទឹកដីកម្ពុជាក្រោមទុកឲ្យយួនហើយមកជោគសំណាក់នៅកម្ពុជាកណ្ដាលចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទៅតបានស្ដាប់នាពេលនេះសូមស្លាប់តែត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាពបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអរលោកអ្នកន
Sống chún, xâm lên dư vị chuẩn, đạp bay áp đi vọt sóng cùng. ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីយុវជននិងសង្គមចាសសម្រាប់នេតិនេះសួរដេញដោលដល់លោកសុវណ្ណរាធីទៅកាន់យុវជនកងរាជាដូច្នេះសូមឲ្យលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅខ្ញុំបាទសុវណ្ណរាធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រ
បាទប្រិយមិត្តជាទីមេត្រីសម្រាប់វាគ្មិនដែលបានអញ្ជើញផ្ដល់ជាកិត្តិយសក្នុងថ្ងៃនេះគឺយុវជនកុងរាយាបាទជំរាបសួររាយាបាទបាទជំរាបសួរបងបាទប្រិយមិត្តជាទីមេត្រីយើងដឹងថាយុវជនកុងរាយាត្រូវបានរដ្ឋាភិបាលផ្ដឹងទៅតុលាការចាត់ប្រកាសពីបទធ្វើបដិវត្តន៍ពណ៌ដោយតុលាការនឹងបានកាត់ទោសឲ្យមានទោសនឹងគឺមួយឆ្នាំកន្លះ ហើយការកាត់ទោសឲ្យមានទោសនេះគឺត្រូវបានមតិជាតិនិងអន្តរជាតិរិះគន់ជាអន្លើលើកន្លងមកនឹងថាតើការកាត់ទោសនេះគឺរងសម្ពាធនយោបាយបាទឥឡូវនេះយុវជនកុងរាយាបានបំពេញកាតព្វកិច្ចទទួលទោសគ្រប់ចំនួនហើយហើយក៏បានមានសេរីភាពវិញដែរហើយចង់ដឹងថាតើគោលជំហរឆន្ទៈនិងគោលដៅរបស់យុវជនយ៉ាងណាសម្រាប់ពេលបច្ចុប្បន្នក៏ដូចជាអនាគតនោះ ជួបមកបោះសូមនាំប្រិមិត្តមកជួបនឹងជួបជនកុងរាយាផ្ទាល់តែម្ដងបាទរាយាមុនការមុនដែលរាយាត្រូវបានរដ្ឋាភិបាលចាត់ប្រកាន់ថាបានធ្វើបដិវត្តន៍ពណ៌ហើយនឹងរាយាបានចូលរួមធ្វើការនៅក្នុងសង្គមជាច្រើនដែរដូចជាតាមខ្លំមើលបញ្ហាវប្បធម៌ដូចជាប្រាសាទមានការបាក់បែកអីជាដើមហើយនឹងបញ្ហារឿងសង្គមផ្សេងៗជាច្រើនដែរអញ្ចឹងមកដល់ពេលនេះចង់សួរថាគោលជំហរ ឆន្ទៈរបស់រាជានៅតែដដែលឬក៏បន្ទាប់ពីមានទោសហើយចេញមកវិញមានការខ្លាចរអាលនោះបាទបាទសូមអរគុណនៅសំណួររបស់បងខ្ញុំគុសុំជម្រាបសួរទៅដល់ឪពុកម៉ែបងប្អូនជួបជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពដែលកំពុងតែតាមដានស្ដាប់នៅវិទ្យុខ្មែរប៉ុស្សសម្រាប់លោកខ្ញុំកុងរាជាខ្ញុំត្រូវបានតុលាការនៅប្រទេសកម្ពុជា ចោតប្រកាន់ហើយនឹងដាក់ទោសមកលើរូបខ្ញុំដែលខ្ញុំខ្លួនឯងគិតថាវាគ្មានភាពយុត្តិធម៌សោះឡើយហើយមិនមែនតែករណីខ្ញុំទេករណីអ្នកស្នេហាជាតិផ្សេងៗក៏ដូចគ្នានឹងដែរតាំងពីសកម្មជនមន្ត្រីគណៈបកសង្គ្រោះជាតិមន្ត្រីអង្គការសិទ្ធិមនុស្សអាតហុកហើយនឹងចុងក្រោយនេះមានបងប្រុសកឹមសុខដែលជាអ្នកវិភាគនយោបាយវាធ្វើឲ្យខ្ញុំ មានការខកខកម្ដងយ៉ាងខ្លាំងចំពោះតុលាការនេះហើយតកតងជាមួយនឹងករណីខ្ញុំដែលខ្ញុំបានសរសេរពាក្យបដិវត្តន៍ពណ៌នៅក្នុងអាខោន Facebook របស់ខ្ញុំដែលឈ្មោះថាសូរិយាកូកូហ្នឹងហើយត្រូវបានតុលាការចោទប្រកាន់និងដាក់ទោសខ្ញុំទៅដល់ 18 ខែគឺវាធ្ងន់ធ្ងរខ្លាំងមែនតែនដែលខ្ញុំពិបាកនឹងអាចមិនអាចទទួលយកបាន ចឹងខ្ញុំចង់បញ្ជាក់ថាមុនដំបូងដែលខ្ញុំសរសេរពាក្យហ្នឹងគឺខ្ញុំបានលើពីសម្ដីនាយករដ្ឋមន្ត្រីហ៊ុនសែនទេដែលគាត់បានជួបជុំទៅជាមួយនឹងកងយុទ្ធពលខេមរៈភូមិន្ទហើយគាត់បានបញ្ជាឲ្យកងទ័ពទាំងអស់ទប់ស្កាត់ពុំឲ្យមានបដិវត្តន៍ពណ៌ចឹងឲ្យខ្ញុំឆ្ងល់ថាពាក្យបដិវត្តន៍ពណ៌ហ្នឹងស្អីគេខ្ញុំឆ្ងល់ខ្លាំងមែនទែនតែពេលចឹងឲ្យខ្ញុំយកទៅសួរគ្រូទៅគ្រូគាត់ថាពាក្
việc hạ hai nâng bắt cam đấy nói chắc trong cái thao của bà dân chỉ hạ hai bắt cam có thể bộ mô đông chưa brot tiêm tia to quá những đại cần đá căn so xanh là bài tiêm tia ao miền ca đô rồi thả ba ở miền ca nếu chúng ta làm trai cho tranh biểu na nhưng khi bật tê kê phơi chẳng đái kê lệ bật đà tiêm tia chẳng đái bọn tai còn là kê mình hai tập bạn được bật bó chẳng bên ấy khó chẳng chẳng là tập phơi khi nhóm nó sầm ra chất đó nè số xe biển nặng phần cá bớt khi nhóm bắt toàn cho bác đại tể khôn ai nhở cá bớt cả mấy bọc nhóm cua na tại cả xuồng mà tây cứ được là cá hai từ nay nuông được trời bọn tai mình cua nè bông pha nhà nè cột khi nhóm phơi khi nhóm ban liền rồi họ đọ bay chín năm các bất tam ở Nam có lát thế, còn tại trên bộ mà liên xa đang về, ni hao ấy về chơi cầm hoa muối cầm hoa tròn được cầm hoa, bà tệ tông chúng mình đang cô cầm hoa nhóm, nước non pun thần kia nhóm bàn hát put lục đam khôn ảnh, tụi bay nước non nô về miền tầm rong được cả ạ sạc cam hiệp ạ sạc cam đại nghĩa những ô tiền nhóm tràn, nó chỉ là bay xì son cường nhiên ấy chỉ đam nắng cả chỗ bơi chỉ đam nắng cô ở lại ô tiền nhóm bàn này. Còn tại cao tiên trong cư chỉ cả ăn dược thơ hơi nâng cao chơi riêng tạm đán sẽ đạp về sụ chú mùi nâng cao tổ tua dự bỏ cho chê chú mùi nâng riêng cho bóng chắc bật thịt cha bỏ dưỡng lại cho không phun thân kia nó hủy đại chẳng ấy ca ăn dược thơ sẽ đạp về sụ nâng cho chê chú mùi bố quát về thuê nhóm tổ tua trong này đang thaym lửa môn bê để nhóm châu phun thân kia nó hủy đại bà ra giá xong khát cả lại nên tích hà ra giá nâng không cúp cư bàn tổ tua đồng bộ miền bị nẹt chặt chặt cho nên môn đại bàn chộp được không bốn tiền kia nên cái bàn này no mà dư nên nơi cũng được lo lo mà tăng nhưng kết hà nẹt đại miền tốt sơ tài chỉ nẹt mình lo nẹt miền chung mình lo nẹt bàn phải bận bừa cọ bừa miền tây chẳng hạn với bàn chỉ phụ còn miền cũng được lo lo làm bài đào chuyện đồng bộ miền mà ở đại gia mình bà chỉ cá bớt na dương cầu miền mình được lo đã chỉ khả năng chộp đường nhiều bãi bạn hàng nhiều bãi được chị Adam ông sực khua bong Mitswanda Adam Sum An một tay ông ca ad hoc hà lại nâng bong cầm sực chụp từ mũi tiến trong cuộc quan nâng cứ sao tài chiều manus mất trăng manus sát sao rồi chúng ta sẽ cầm một chốn cái nắp sân cầu chìa phong cuộc quan manus mất trăng manus sát sao hai nâng miên nhẹ chụp đường nhiều bãi xây bên này tiền bà cuộc quan chỉ manus ó manus sát sao manus cọp lại chậm lại đằng phía trong nơi lúc quý nhóm chơi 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 mùi nâng cuộc quan hai nếu không nước có miếng thân nặng ở đám sân ấy thân nặng ốc nhá cái là nẹp miếng phụ quát cứ sao ta chưa mà đôi đại miếng cũng được lọ đây phần còn tay chun cá đây sao đập hiệp lục luôn bạc quát mà non quát được rồi chấm nói mình lọ cả đã vọt bài ở vị trí miếng từ quát tới miếng tôi chẳng còn tay nếp để dương chơi chơi chấm mũi quát cứ không tự tua nhiều tại chấm nói vị trí miếng vì phụ quát mà nó chấm này chấm nói ở vị trí miếng chấm bóc cháo bà ra chắc ai chấm tiếp mua chấm nói ba này chấm nói ở vị trí miếng chấm nói về chấm miên trăng nát đây ra từ tua rượu nữa bà quát bộ quát tay tay này dễ bị phiệp ọt một nay nom ở khi nhóm nâng miên phiệp ọt một ở trán ở băng an sự phai ở trán tam đan po miên ở trán thôi ca bị phiệp từ lơ cam phiệp xem xén ở mọt chọn cùng chơi tận nực hơi hỏi tha chơi tận nực hơi hỏi tha chẳng bị ọt trời chưa biết sách cứ ăn đóng không dục khu tại một đón quát mong riêng khi nhóm trán nè hay quạt ở đầm lầy lợi dụng chỗ na, khi nhom mình ăn plek nơi con mồm nách bọc quạt bàn xem đạp được khi nhom, bây giờ khi nhom pha bê lia mùi chấm nơi chỉ mùi quạt, cứ quạt đó là cả khi nhom chụp chơi lược vì bánh hà sừng cung quạt ở đầm bồ biến quạt từ tua vô vô bò quạt cay đầm rơi, ô cứ quạt ở khang mệt tan xem đạp được khi nhom. Bất tất quạt có thời ban rất thải ba cho bậc căn thải ban bằng hot xa đôi khay mình làm ai cả xa ở vậy đây chỉ mình rừng rừng mình trầm trồ ở chỗ phù chiết nữa nhưng ta ra ra mới khơi thác quạt lo trong nào tới này hỏi đại khi ông gì thà phiệp ai giờ được thua quạt khmien cũng nứt na muối cả thà chưa cũng nứt bót chiết đôi đại lục này dựa rằng trời hun sai thọ mán cháo nó tệ còn tai quạt quạt bay chỉ trời ban từ là cả trong bậc căn hỏi đạn cũng rất tự quạt đó từ vùng bờ nam việt ngôn ngô khang mệt tên mới tới cùng nứt quạt cứ có âm miên kẻ tha bổng miên cũng nứt trong bổng plan không ai trong bổng phoan mà tệ xa thiên nào vô rồi lắm cho đồn tha bà ấy có âm miên đây còn tay này cứ chia kẻ tha phiệp ăn cho được thua được một từ là ca môi để quạt mà trong bậc căn từ lơ một lúc một trăng đang miên xem mặt tập phiệp đôi chưa được quạt bà
សំសួររាយាមួយទៀតតកតងទៅនឹងអ្នកចាស់ចាស់ដែលនៅក្នុងអ៊ីស្រាជនបិលបីនៅក្នុងពន្ធនាគារព្រៃសរនឹងដូចជាសម្រាប់លោកមីសវណ្ណរ៉ាវិញថាតើបងប្អូនមានបានទទួលមូលមានអល្អបែបណាខ្លះទេពីលោកវីសវណ្ណរ៉ានឹងបាទគាត់ក៏បានឲ្យដំបូលមានមកលើខ្ញុំច្រើនដែរគាត់តែងតែប្រាប់ខ្ញុំថាប្រជាប្រិយភាពរបស់ខ្ញុំអាចនឹងឡើងខ្ពស់ជាងមុនអញ្ចឹងកុំឲ្យមានភាពអំនួត ឲ្យចេះគោរពចាស់ទុំហើយដកស្រង់បទពិសោធន៍ពីពួកគាត់ឲ្យបានច្រើនធ្វើយ៉ាងណាក៏ដោយត្រូវលុបបំបាត់ភាពអំនួតហើយកុំឲ្យមានភាពលុបលុនឲ្យមានភាពស្មោះត្រង់និងប្រតិជាតិក៏អាចគំនិតយោបល់ខ្ញុំច្រើនបាទឥឡូវតើតើនឹងគោលជំហរវិញតារាយានឹងបន្តសកម្មភាពក្នុងសង្គមទៀតទេឬក៏មានការរុញរាខ្លាចរអាហើយ ដោយដែលខ្ញុំបានប្រាប់អ្នកសារព័ត៌មាននៅខាងមុខពន្ធនាគាររួចមកហើយថាគោចំហររបស់ខ្ញុំងាករៀទេកាលពីមុនខ្ញុំធ្វើបាន50ឥឡូវខ្ញុំនឹងធ្វើបាន100ឬលើស100ទៀតខ្ញុំមិនងាករេច្រិតខាតពីមុនមិនអាចឥឡូវនៅតែអញ្ចឹងពីមុនខ្ញុំដើរតាមព្រំដែនខ្ញុំទៅការពីប្រៃតំបន់អរ៉ែងខ្ញុំចូលរួមតវ៉ាជាមួយនឹងអ្នករងគ្រោះដីធ្លី ឥឡូវក៏ខ្ញុំនៅតែបន្តអញ្ចឹងទោះបីជាពេលខ្លះខ្ញុំរវល់អាចនឹងរវល់ការងារសិក្សាហើយនឹងរវល់ការងារការថាគម្រោងផែនការមួយចំនួនសម្រាប់ធ្វើការងារសង្គមប៉ុន្តែខ្ញុំនៅតែចូលរួមជាមួយពួកគាត់ដោយមិនអាចខានដោយបើសិនជាខ្ញុំបានដឹងព័ត៌មានមុនឬក៏មានការស្នើសុំពីពួកគាត់ដើម្បីឲ្យខ្ញុំចូលរួមខ្ញុំនឹងចូលរួមខ្ញុំមិនបដិសេធដាច់ខាត ក្រោយពីសម្រាអរិយពេលមួយឆ្នាំកន្លះនៅក្នុងពន្ធនាគារព្រៃសរនឹងឥឡូវនេះបងប្អូនបានចេញមកហើយតែបងប្អូនបានទទួលរួមសកម្មភាពនៅក្នុងការការពារឧទ្ធរណ៍ដូចជាព្រៃឈើឬក៏ការពារដីធ្លីនៅចំណុចត្រង់ណាខ្លះហើយកប៉ិតមួយឆ្នាំកន្លះនេះបានយាយចំខ្ញុំគ្រាន់តែសម្រាប់ពីការងារសង្គមប៉ុន្តែខ្ញុំមិនបានសម្រាប់ការរៀនសូត្រទេដូចដែលខ្ញុំបានប្រាប់អញ្ចឹងនៅនោះខ្ញុំនៅតែព្យាយាមអានសៀវភៅតាមដានព័ត៌មានន
bàn sông kết khơi anh ta về miền ca khóc lại tích đòi ở lấy về miền plei ấy châu sưu mình tái sưu mình đo tiết tăng cho bát lúa thì mình đo khung chùm nọ hay là khung bờ lái thì bàn đặt thầm cờ khung thầm đồn bới đại chi cái lái sầm bầu chun chùm nọ sọc đại cả thằng châu pi đồng bọn xem cho luôn nơi chùm này cái lái chun chuyện đam phiệt tích bật bọc nắng plei nơi thì mình toàn tới hơi miền cùng ruộng nơi vùng rừng plei tới tề đại chi khai đặt tháp bích ca đại cả nhà thi sư văn tha bàn sna hỏi sầm đại vừa vừa plei nó cứ vừa toàn tới đó cô đã bình lên tề chẳng á, hỏi nơi tin nút khi ông ban sự kết khởi nâng lứ vì khang xã cung để dây ông phí ca cặp ông plan bây chớ đòi ca to sai phương to đam bạc cô phương to sai phương vì tùm nụp ở tay màu cái lại stock phương lại bài trà này để quạt bàn bạp thà bạc cô phương mối trời cặp bảo vệ xàm sức mạch bốn trùng để khi ông mơ khởi bỏ ông biến nâng tay mà phải mai tế hồi cột bạp tha khi nhóm đang thà còn dạy phận phật đấy khi nhóm dạy tam sầm đầy bụi quát cột tha ở đây mà phơi hạch ta chung vinh và cô phơi nắng và tạo và cô phơi nắng trời bàn cặp cho giờ chưa thông thông màu nhưng chẳng ai thôi khi nhóm bùi bòm pi với snap đây là bọn nào lại khi nhóm bùi bòm thì phần tai dây mình toàn bàn khơi phật tang là mua chè lẹ nửa lão tế hồi phần sân bà dân đang chụp bạp tha nơi tin đồn miền ca cặp bóng phơi trời chớ khi nhóm đang tới châu rùm cà pê nơi tin đồn mà đòn tiền hay tiệt tông chụp mùi năng ca to va rồi bao giờ cúng mới xa tại nhóm rùa bồ đái hay nơi bề đài cột ở bàn prap nhóm hay nhóm bọn bạn đang đầm đang chụp muôn trắng xa tập bề khơi anh cam vị thi chật chọc bay tập khơi anh bò miên phong trên màu trắng được trên đây nhóm bọn bạn châu rùm ấy chụp mùi cột ở bàn đợt đó được bị môn tề bà đây nha mình tập bị trên bị pon từ nay kia hay năng thả ta จุดนัดตรองหน้าหรือโกโก้ลายตรองหน้าได้ระยะจองทเวจีจุดบอลบุญเกินนั่ง
Ba, a lơn ny, a kyung tie, bun to, sa kam a pip, a roi de tray, chim wain and krum, chuu chun, mui chim nuan, dam bay, kao tha sam bright nikom nong robo, lukru kam lai. Tu bay chi, kutha kum rong, ma roi de tray ny, we mean pip krutna, we mean pip hot nơi, nhưng tray kach of nigh gom lang kai chut chan kadai. Cô nhóm nâng cọng càng ấy xâm bại tha dương nâng bật tàu chọp tôi bây chìa dương kịch tha phá dự trương phùng biên xâm bạch hiệp đo lục rú khôn ông ca bị phía nâng áo ấy dự bò cài đầm rớ tờ lơ cả án vọt rồi bỏ một trầy ở nhà thơ mùa thán tờ lơ phò lũng bạ nâng đầm rơi ca rồi bỏ phía chìa bỏ ta mùa thán xâm rạp đã xâm ná tờ kháng lọt thảm bạc đáo cô phụ dương nâng chi diêm tờ tam là tập hiệp nâng xâm bạch hiệp phụ dương miền hay cô đã mùi tiết đã chỉ cô đã chụp bong rồi bọc nhóm khăn mềm tè nữa cứ nhóm bất na bất chỉ chẳng chụp đôi nhỏ miền ca áp hiệp vọt say ở bờ nơi Campuchia ở Stu giang lươn còn tay còn tại cất cứ hot thôi vì pro vì miền cùng rồng tráo nhưng tới ca tụt cắt ốp có cam vịt thi mùi chụp luôn đại cấp công tại bồng plan khu cơ ba dụ chốn bồng plan khu cơ ba côn không may sân thì sập dưới cứ miệt được chía cáp sập sai sập bia giang từ một lía dưới khơi nhá tha cá sập bọc rẻ bịch ra từ nơi cơ ba băng tàu vải sẽ lại băng tàu vải tam plei mình đi vùng nắng cứ nhà bạc bò nó cứ miệt chết sập vắng được không luôn và hai mình men ta quát đây cứ miệt xem chết sập vắng nắng bồng plan khu cơ ba thôi cá miệt phơi hàng xa mình cá chưa dùng ngư xem trao nè cô sẽ trả cho ấy trả lại xa kêu sập vắng à chẳng hay nhưng chọn ao ấy miền ca bị chốt cáp sập sai sạp biển nè hai miền tiếp được chứ kêu gì là lâu đi đưa đa kha tôi bay chia sập đặt như vậy còn ca pan ca không ca tụt cắt ca trong thi thông như này cái đó cô nơi là tụt cắt ở đâu đây hai đấy ban ra già mới khơi thà mình ai tụt cắt bài nhà kêu gì đồng bạn bạn khiêm trong một chuyện tha lâu nó kêu gì ban châu đó đồng bọn ở lại chưa đồng bọn bắt sự giáo hai chia đồng bọn đại khi mình sẽ vào tuần sau, cương nhiên ban châu từ đó là hỏi không khung thô đồng bảy, hỏi những nơi khung bảy, bị pro dụ cho nơi tin đó ban tạm khnhom, hỏi chết sai mệnh tên cứ gần khnông sốc cầm lại bọc nhom, nơi phum khung bọc nhom, miên để trụ cương nhiên, nẹp đáp ra cương nhiên, đại môn khnhom châu phun nơi kia khnhom mà mình đại đăng mà đại lưỡi nẹp phum ban để dễ sập bị đường cương nhiên để khnông phum này, cười nhé, cà ri chia đa này cứ khăng mệnh tên trong tai một chín năm cả lát tê. Đại khiêm châu phụ nữ này kia cư ca địa địa đã khăn dàng này đã hỏi tôi mọt một ngày từ một tiền phần tay ở quay đại khiêm sống kết khiêm phụ nữ bà rõ mẹn tên cư chú tình này ca một cặp cường nhiên được bỏ sống đại nhiệm vụ đại đại tranh lãng này cư vì bụng miên và sức tập hiệp khăn đại dân ách từ tôi dọn bàn đó xa mù là hai đất ấy tí mùi dưới này dây pin một đôi cài phái nâng phụ nữ này kia chỉ muốn ta có cái thảm miền tây này cả miền cùng ruộng chấp bắc lo hao đến nơi con ông cà riệp chấm bún từ nơi kia rồi cùng đôi cái trái nữa ao miền sông đà bật bật còn rồi ngay này còn đặt sông đà ngồi hao ấy còn tại sông đà nữa cả ăn vuốt nữa việc bán việc mình bán hai sấp rồi phong đi hao ấy cứ chia mua là hết nhưng miền cực cọ miền cam vị thi miền ấy từng nơi con ông nô tăng pi cái thảm chấm nơi bị chia chữ vẹt cả mình sao cương nhiên cả ham pram chấp ham pram sen robot chun chop khum robot đẹp và sạp cương nhiên tại anh vợ còn tai dương dây bị cạn anh vợ mình ban ha sập phía rồi thế, đang muốn trai phun thanh kia rồi cô anh rẻ mình đôi cái prai, đang chun chop khum rồi cô chun đại bản sạp cương nhiên nó cứ cạn anh vợ mình ban ha sập phía rồi thế, nơi hai cứ chưa bằng hà, hai tôi tự với nhở, cá chạy làm lấy bao bị sạt cọ cọ không nó khang tiền, đẹp khang cọt cọ đẹp prai prai cương nhiên thế sạp là châu tới châu tới chùm môi nơi chùm môi nâng nẹ đại chìa chôn trọ phlón chẳng phụ chôn trọ phlón nó có chạy đồng lên bảo vệnh chạy đồng lên bảo vệ sao phlón bà chạy đồng lên bảo vệ sao trọ phlón bảo vệnh được nhóm chẳng nhóm tới từ bóng của nhóm nhò đai nhò chương nâng trang phơ tam quạt tiết à còn dây thà quạt luôn mà tâu mà thay bạn buôn cường bà mà tâu môi lụa tạ bay rồi cơ thà buôn cường với bàn bảo mạng không bảo chụp thưa nhé chẳng à quạt chạy đồng lên chẳng à hay quạt miên tích đích trong ca luôn lõ nè chứ cơ sao còn là chứ cơ mà plate thì là bột mà ta đã đại luôn thế cứ nhắc cá chạy đồng lây tập ong nó bị khăng hay đau pê chứ ta thua ở cuộc quạt đại châu tới nâng còn miền ca cài phái
ឬក៏ការប្រែពីអក្រក់ទៅល្អឬក៏ពីអក្រក់ទៅអក្រក់ទៀតវាជាបញ្ហាគឺការចែកម្លែកបបិសោតអក្រក់នៅក្នុងទលាយការចែកម្លែកបបិសោតល្អការអប់រំផ្លូវចិត្តស្ទើរតែគ្មានឃើញទេមណ្ឌលការប្រែតូចចង្អៀតចង្អៀតដែរវាអត់សមមាត្រជាមួយនឹងជនជាប់ឃុំនៅទីនោះទេនេះហើយគឺជាបញ្ហាមួយទៀតតើតើងជាមួយនឹងខែថាយុទ្ធសាស្ត្របង្ក្រាបគ្រឿងញៀនសួរថាការបង្ក្រាបគ្រឿងញៀនរបស់គាត់មិនដែរ ការប្រក្រាបគ្រឿងញៀនរបស់គាត់ហ្នឹងប្រក្រាបអាអ្នកតូចឬក៏ប្រក្រាបអាអ្នកធំឬក៏ប្រក្រាបនឹងអស់អញ្ចឹងខ្ញុំឃើញរងថ្ងៃនេះគាត់ប្រក្រាបប្រក្រាបតែអ្នកប្រើប្រាស់គ្រឿងញៀនទេគឺគាត់ដោតគាត់ដៅទៅលើអ្នកប្រើប្រាស់ប៉ុន្តែគាត់ដៅទៅលើអ្នកជួញដូរនោះគាត់ចាប់តាអ្នកប្រើប្រាស់ទិញដបដុល្លារ5ដុល្លារយកទៅដាក់មណ្ឌលកែប្រែប៉ុន្តែចំពោះអ្នកដែលជួញគ្រឿងញៀននោះជួញគ្រឿងញៀនធំៗ
ត់នៃអ្នកជួញដូរគ្រឿងញៀនហើយនឹងចំនួនដែលគាត់ចាប់ហ្នឹងវាសមាមាត្រគ្នាទេអ្នកជួញដូរគ្រឿងញៀននៅស្រុកខ្មែរគឺច្រើនណាស់ប៉ុន្តែគាត់ចាប់ម្នាក់ពីរនាក់ហើយក្រៅពេញបណ្ដាញសង្គមបក្រៅពេញសារព័ត៌មានប៉ុន្តែអ្នកផ្សេងទៀតបកណោអញ្ចឹងដើម្បីបក្រាបការប្រើប្រាស់បក្រាបការថាការចរាចរគ្រឿងញៀនដែលធ្វើឲ្យអ្នកប្រើប្រាស់ពេញនិយមទៅពេញនិយមទៅបានមុនដំបូងគឺត្រូវបង្ក្រាបអ្នកជួញដូរប្រភេទធំធំនឹងឲ្យបានសិនអាហ្នឹងហើយមិនអាចទៅរួចដូចខ្ញុំបានបញ្ជាក់ទាំងថានៅក្នុងពន្ធនាគារខ្ញុំឃើញគេប្រើប្រាស់គ្រឿងញៀនខ្ញុំឃើញគេប្រឹកទឹកនោមទៅមានគ្រឿងញៀនប្រឹកទឹកនោមហ្នឹងមិនមែនជន់ជាប់ឃុំទៅតែជន់ជាប់ឃុំទៅតែជាប់ឃុំទេគឺអ្នកដែលអនុវត្តទោសរាប់ឆ្នាំទៅហើយនេះហើយគឺជាបញ្ហាចឹងទាំងអស់នេះបើប៉ុន្តែនាយកដ្ឋានខាងពន្ធនាគារគេបានចេញជាលិខិតមួយថានៅក្នុងពន្ធនាគារមិនមានការប្រើប្រាស់គ្រឿងញៀនទេហើយអ្វីដែលរាយការនិយាយនោះគឺជារឿងមិនពិតទៅវិញនៅខាងក្នុងពន្ធនាគារមានឯកសារបញ្ជាក់ច្បាស់ថាជនណាធ្លាប់ប្រើគ្រឿងញៀននៅក្នុងពន្ធនាគារហើយនឹងអ្នកដែលជួញដូរគ្រឿងញៀននៅក្នុងពន្ធនាគារមានច្បាស់ខ្ញុំខ្លួនឯងខ្ញុំបានឃើញផ្ទាល់ភ្នែកថាប្រធានអាគារអាគារខឬក៏អាគារ B អាគារ B ហ្នឹងគាត់បានចាប់បានគ្រឿងញៀនមួយកញ្ចប់ដែលជន់ចាប់ឃុំហៅបរិមាណថាមួយជ្រុងតម្លៃលក់នៅក្នុងនោះប្រហែលជា5000ទៅ10000ដុល្លារតម្លៃលក់នៅក្រៅប្រហែលជា500ទៅ1000ដុល្លារទេគេហៅថាមួយជ្រុងខ្ញុំបានឃើញនៅផ្ទាល់ភ្នែកគាត់បានធ្វើកំណត់ហេតុត្រឹមត្រូវមុនខ្ញុំចេញមកនេះប្រហែលជា2ទៅ3ខែខ្ញុំឃើញច្បាស់ផ្ទាល់ភ្នែកខ្ញុំឃើញអ្នកជួចនៅក្នុងបន្ទប់ខ្ញុំផ្ទាល់ភ្នែកហើយមានគេរាយការពួកគាត់ទៅពិនិត្យទឹកនោមទៅឃើញសារធាតុញៀននឹងយកទៅដាក់បន្ទប់ពិន័យខ្ញុំឃើញផ្ទាល់ភ្នែកហើយគ្រឿងញៀនចូលតាមណោះដែរបើមានអ្នកចាំចាប់ចាំពិនិត្យទឹកនោមអញ្ចឹងទៅហើយនឹងខ្ញុំមិនហ៊ានអះអាងទេប៉ុន្តែអ្វីដែលខ្ញុំបញ្ជាក់ថាជន់ជប់ឃុំពុំមានលទ្ធភាពនឹងយកគ្រឿងញៀនចូលទៅក្នុងពន្ធនាគារបានឡើយសូមឲ្យអ្នកស្ដាប់គាត់ពិចារណាខ្លួនឯងសូមឲ្យអគ្គនាយកដ្ឋានគាត់គិតខ្លួនឯងខ្ញុំនិយាយនេះមិនមែននិយាយដើម្បីបំផ្លាញកេរ្តិ៍ឈ្មោះរបស់អគ្គនាយកដ្ឋានពន្ធនាគារទេប៉ុន្តែខ្ញុំចង់ស្នើសុំឲ្យគាត់ពិនិត្យរឿងនេះឲ្យបានដិតដល់ហើយមិនមែនពួកគាត់នឹងជាអ្នកបណ្ដោយឲ្យមានការប្រើប្រាស់គ្រឿងញៀនទេប៉ុន្តែមកពីការអនុវត្តនៅក្នុងនោះវារៀងធូររលុងពេកអញ្ចឹងសូមឲ្យគាត់ដុតបន្តឹងរឿងគ្រឿងញៀននឹងឲ្យបានខ្លាំងប៉ុន្តែលបែងស៊ីសងនេះវាទូលំទូលាយណាស់លោកមិនចាំបាច់ប្រកែកទេគឺទូលំទូលាយខ្លាំងមែនតើហើយខ្ញុំនិយាយមិនមែននិយាយគេថាភាសានយោបាយទេគឺខ្ញុំនិយាយភាសាសច្ចភាពភ្នាល់បាល់បែងអប៉ោងបៀមានទាំងអស់សេរីមកប៉ុន្តែនៅក្នុងច្បាប់ពន្ធនាគារគេបានហាមត្រឹមត្រូវខ្ញុំឃើញខ្ញុំបានអានប៉ុន្តែសួរថាការអនុវត្តយ៉ាងម៉េចដែរសូនបាទអរគុណអាចារ្យដែលបានលើកឡើងតាក់ទងទៅនឹងចំណុចអសកម្មមួយចំនួននៅក្នុងពន្ធនាគារនៃប្រទេសកម្ពុជាហើយឥឡូវនេះចង់ជម្រាបសួរអាចារ្យថាដោយសារតែអាចារ្យត្រូវបានគេចោទថារៀបចំធ្វើបដិវត្តពណ៌ទៅហើយអញ្ចឹងក្រោយពីចេញពីពន្ធនាគារវិញនឹងមានការឃ្លាំមើលមានការតាមដានហើយអ្វីដែលរាជាបានចូលរួមក្នុងសង្គមដូចជាបន្តសកម្មភាពមួយរយរៀបត្រីបន្តពីលោកនិតកែមលីថាតើមានការឃ្លាំមើលមានការតាមដានអីទៀតទេបាទក៏ពិតទៅការឃ្លាំមើលហើយនិងការតាមដានគឺមិនបានបញ្ចប់ទេនៅតែមានបន្តប៉ុន្តែគ្រាន់តែរៀងថយបន្តិចបើយើងនិយាយពីពេលដែលខ្ញុំចេញមកភ្លាមៗដំបូង
ប៉ុន្តែខ្ញុំមិនជាចាប់អារម្មណ៍នឹងការខ្លោមើលការតាមដានរបស់ពួកគាត់ទេពីព្រោះគាត់គាត់គ្មានដំណោះអក្រក់អីលើខ្ញុំដែរបាទគាត់គ្រាន់តែចង់ដឹងថាខ្ញុំទៅណាខ្ញុំធ្វើសកម្មភាពអីបើប៉ុណ្្នឹងគាត់គ្មានដំណោះសម្លត់មកគម្រាមកំហែងឬក៏ធ្វើអ្វីមួយឲ្យប៉ះពាល់ដល់សុខភាពរបស់ខ្ញុំទេប៉ុន្តែក៏ពិតណាបើតាមខ្ញុំនិយាយខ្ញុំគិតក៏ពិតពួកគាត់ពុំគួរយកពេលវេលាមកតាមដានពួកខ្ញុំទេពីព្រោ
quát cua tại do pê vừa lìa nắng tới bầm ra càng nghề rót tới bầm ra xong thì sọc cà phê xong sọc ao với chia bờ rót nơi không còng thật từ đưa tam bù thàn này quát cục còng tới vì pruột lấy về miền trào chọ trào plon trán nè công chấm nai pê vừa lìa mà tam đan buộc nhom ấy bà vì pruột buộc nhom thưa với buộc nhom bắt thưa lẹ liềm tê thêm thưa bà hà giờ xa thiên nè đây chẳng mình chẳng bạch kim tia cả tam đan đây tam mưa đặt facebook tới đăng đặt buộc nhom thưa ấy khai mình chậm bài chậm đài mới to thế chẳng trong những giây bờ sân chưa mình tới đi chia xa thì nẹt cột thì nẹt tạm đan mình chậm bài thế còn tại bờ sân chưa khang nam xây nẹt tạm đan cột tạm đan cho họ nâng sợi phía bắc cột đấy còn ai đã bắt bò đó sẽ bắt phía bắc nhom tới ba này bả thời gian pin môn chim nơi chạm bàn thà thời gian cột lọt chì nẹt khom mưa đục đá tẹt tôn từ nâng pành nhà bê tê cột phòn chìệt đôi chì bờ sạt ថ្មនៅខេត្តសៀមរាបដូចថាមានការលើកឡើងទាក់ទងទៅនឹងការពុកភុយនៃប្រាសាទអង្គរវត្តអញ្ចឹងថាតារាជាមានគំនិតថានឹងចូលរួមខ្លំមើលបន្តទៀតទេពេលបច្ចុប្បន្ននេះយើងដឹងហើយថាអង្គរវត្តគឺជាបេះដូងរបស់ប្រជាពលរដ្ឋខ្មែរបើសិនជាអង្គរវត្តមានបញ្ហាអ្វីមួយប្រៀបដូចជាមានបញ្ហាទៅដល់បេះដូងខ្មែរគ្រប់រូបដែលធ្វើឲ្យខ្មែរឈឺចាប់ ដូច្នេះហើយការតាមដានទៅលើការពុកផុយនៃប្រាសាទអង្គរវត្តខ្ញុំមិនចោលទេប៉ុន្តែខ្ញុំគ្រាន់តែមិនទាន់នឹងចង់ធ្វើដោយសារតែគម្រោងផែនការរបស់ខ្ញុំគឺតាក់ទងជាមួយនឹងសកម្មភាពបន្តយុទ្ធនាការអប់រំយុត្តិត្រីហើយនឹងការសិក្សាអប់រំការលើកស្ទួយវិស័យអប់រំនៅក្នុងកម្ពុជាប៉ុន្តែឲ្យខ្ញុំចោលទេ ខ្ញុំមិនចោលបេះដូងខ្មែរដាច់ខាតប៉ុន្តែមិនមែនចោលមិនមែនលើកដំកើងបេះដូងខ្មែរនោះទៅនាំគ្នាផឹកស្រាបៀរអង្គរទេណាខ្ញុំមិនមែនធ្វើចឹងទេខ្ញុំមិនផឹកស្រាបៀរអង្គរមិនផឹកស្រាបៀរបយ័នមិនផឹកស្រាបៀរកម្ពុជាដែលយកសម្បត្តិបេតិកភណ្ឌពិភពលោករបស់ខ្មែរហ្នឹងយកមកដាក់ជាតំណាងឡើយបាទហើយខ្ញុំក៏នឹងកាត់ផ្ដាច់មិនហូបស្រាបន្ទាប់ពីចូលឆ្នាំខ្មែរហើយ រយៈតាក់ទងទៅនឹងការបន្តយុទ្ធនាការមរោរាត្រីហ្នឹងពេលដែលរយៈចុះទៅមើលហ្នឹងឃើញភាពអសកម្មបែបណាខ្លះដែរអាចជម្រាបបានពី៣ចំណុចទេដោយសារតែខ្ញុំទើបតែចុះទៅបានរាត្រីទី17មួយយប់ទេដោយសារយើងមានបញ្ហាយានជំនិះអញ្ចឹងខ្ញុំទៅហ្នឹងគឺខ្ញុំបានឃើញគុណសម្បត្តិ និងគុណវិបត្តិរបស់ថ្នាក់ដឹកនាំមូលដ្ឋានឃុំសង្កាត់ហើយនឹងខ្ញុំបានស្វែងយល់ពីទុកលំបាករបស់ជាប្រវត្តិបន្តិចបន្តួចដែរទៅនឹងខ្ញុំបានទៅសាក់សួរមេឃុំពីគណៈបកប្រឆាំងនៅឃុំកោកទៅនឹងឃុំស្ដៅខ្ញុំឃើញពួកគាត់មានការកែតម្រង់ការយកចិត្តទុកដាក់របស់ជាប្រវត្តិនឹងល្អការទុកដាក់របស់គាត់ ចំពោះជាប្រវត្តិនៅតាមមូលដ្ឋានទៅគាត់មានការកោតសរសើរទៅលើនឹងសមត្ថភាពនៃការគ្រប់គ្រងរបស់មេឃុំគណៈបព្វឆាំងនឹងខ្លាំងដែរប៉ុន្តែដេតឡាញនៅពេលដែលខ្ញុំមកដល់ឃុំរកាកោងកាកោងមួយរកាកោងពីរខ្ញុំនៅតែបន្តការហួសចិត្តដោយសារតែមានជនជាតិយួនជាច្រើនរយគ្រួសារបានមកនៅក្នុងឃុំរកាកោងហ្នឹងនេះហើយដែលជាបញ្ហា ហើយបើតាមប្រជាពលរដ្ឋមូលដ្ឋានគាត់ប្រាប់ហ្នឹងថាពួកជនជាតិយួនហ្នឹងគាត់មិនដឹងច្បាស់ថាពួកគាត់នៅស្របច្បាប់ឬមិនស្របច្បាប់ទេប៉ុន្តែគាត់អាចទិញដីគាត់អាចទិញដីនៅទិញដីខ្មែរយើងបានអញ្ចឹងវាមានបញ្ហាកន្លែងហ្នឹងហើយពួកគាត់ការរស់ស៊ីនេសាទរបស់គាត់យើងដឹងហើយថាវាមានការស្របច្បាប់ហ្នឹងតិចតួចណាស់ភាគច្រើនជាមុខរបរនេសាទឯខុសច្បាប់ តាំងពីប្រើអួនកលាញឹកស្បៃរហូតដល់ទៅប្រើឧបករណ៍ឆក់ដែលបំផ្លាញធនធានមច្ឆាយើងច្រើនមែនតែន
ហើយបើតាមជនជាតិយួរនៅទីនោះគាត់បានប្រាប់ដែរគាត់នោះនៅលើកោះមួយនៅមុខផ្សារកាកៅហ្នឹងហើយឥឡូវពួកគាត់ចាប់ដើមរើរើពីកោះហ្នឹងឡើងលើគោគេហើយសារតែកោះហ្នឹងចាប់ដើមបាក់ច្រាំងរួមតូចទៅតូចទៅដោយសារតាមានក្រុមហ៊ុនបូមខ្សាច់ហ្នឹងគេបូមខ្សាច់ក្បែរកោះហ្នឹងណាដល់ពេលអញ្ចឹងធ្វើកង់បាក់តូចទៅតូចទៅហើយអ៊ំហ្នឹងខ្ញុំសួរគាត់ថាអត់ឡើងលើគោគេអី ក៏ថាក៏អត់តាន់មានលុយទិញដីហើយចុះអ្នកផ្សេងកាលពីមុនខ្ញុំឃើញរាប់រយគ្រួសារនៅលើកោះហ្នឹងគាត់ថាឥឡូវហ្នឹងគេឡើងទិញដីលើកោះអស់ហើយនេះជាចំណុចដែលខ្ញុំបារម្ភខ្លាំងមែនតើនៅក្នុងគុំការកោងមួយណាបងការកោងមួយការកោងពីររយៈសំណួរចុងក្រោយថារយៈមានអ្វីចង់ផ្ដាំផ្ញើទៅយុវជនសប្បាយរយៈហ្នឹងដែលពួកគាត់មានទាំងអ្នកមាន សកម្មភាពទាំងអ្នកមិនសូវមានសកម្មភាពនៅក្នុងបញ្ហាសង្គមនឹងទេខ្ញុំសូមអរគុណអរគុណចំពោះខ្លួនឯងដែលបានកើតមកជាកូនខ្មែរហើយក៏សោកស្ដាយដែរនៅពេលដែលកើតមកមានមេដឹកនាំម្នាក់ដែលខ្ញុំមិនចាត់ទុកគាត់ជាអ្នកបម្រើទេខ្ញុំចាត់ទុកគាត់ជាឪពុកម្ដាយរបស់ខ្ញុំប៉ុន្តែគួរស្ដាយដែរឪពុកម្ដាយរបស់ខ្ញុំរូបនេះគាត់ជាឪពុកម្ដាយដែលគ្មានទំនួលខុសត្រូវលើកូនបន្តិចសោះឡើយ ខ្ញុំសោកស្ដាយខ្លាំងមែនតើចំណុចនេះហើយអរគុណយុវជនដែលបានចូលរួមការងារសង្គមទាំងស្ម័គ្រចិត្តទាំងថវិកាខ្ញុំសូមអរគុណខ្លាំងមែនតើដល់សកម្មភាពរបស់ពួកគាត់ហើយខ្ញុំក៏សូមឲ្យយុវជនដែលកំពុងចូលរួមការងារសង្គមហ្នឹងបន្តសកម្មភាពការងារសង្គមយើងឲ្យបានដើរទៅមុខរហូតទៅកុំបញ្ឈប់ឲ្យសោះ ទោះបីជាវាមានការលំបាកទាំងបញ្ហាហិរញ្ញវត្ថុទាំងពេលវេលាទាំងកម្លាំងកាយកម្លាំងចិត្តយ៉ាងណាក៏ដោយក៏យើងត្រូវតែបន្តដើម្បីកុំឲ្យកូនខ្មែរយើងចំនួនក្រោយហ្នឹងស្ដីឲ្យយើងក្នុងនាមយើងជាយុវជនជាពលរដ្ឋខ្មែរចំនួននេះហើយមានការជិះជាន់អីផ្សេងៗមានការរំលោភបំពានអីផ្សេងៗយើងមិនព្រមរើមរះកុំឲ្យពួកគាត់ចំនួនក្រោយហ្នឹងគាត់ជេរដូចយើងជេរទៅចំនួនមុនអញ្ចឹង ហើយដូចបានបង្កើតមានសម័យខ្មែរក្រហមជាជននឹងក៏អន់សម្បើមិនឯងគាត់មិនចេះរើបម្រាស់គេខាន់តែយកខ្សែអំបោះចងទៅវាយចៅក៏ទៅតាមគេដែរឃើញទេយើងចេះជេរគេអញ្ចឹងយើងជំនន់នេះជំនន់នេះយើងត្រូវតែរើបម្រាស់ទៅលើការជន់ដោយអហិង្សាកុំប្រើអំពើហិង្សាវាប្រើអំពើហិង្សាបានត្រឹមតែខាតប្រយោជន៍ឲ្យមិនងាយនឹងបានជោគជ័យក្នុងការផ្លាស់ប្ដូរឯងអញ្ចឹងយើងទាមទារឲ្យមានការផ្លាស់ប្ដូរដោយ សិលវិធីអហិង្សាទាំងផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តបាទហើយខ្ញុំសំណូមពរដល់យុវជនដែលកំពុងតែឆ្លក់វង្វេងនឹងការសប្បាយរីករាយឆ្លក់វង្វេងនឹងគ្រឿងបំពល់សង្គមស្រីស្រាលបាយទាំងអស់ហ្នឹងការកំសាន្តអីគ្រប់បែបយ៉ាងហ្នឹងសូមឲ្យគាត់ភ្ញាក់រលឹកឡើងសូមឲ្យគាត់គិតមើលថាយុវជនផ្សេងទៀតដែលគាត់ជាយុវជនខ្មែរដូចគ្នាគាត់មកពីស្រុកស្រែដូចគ្នា គាត់រស់នៅក្រុងភ្នំពេញដូចគ្នាគាត់រស់នៅតាមបណ្ដាក្រុងផ្សេងៗដូចគ្នាហេតុអីបានជាគាត់អាចចំណាយពេលវេលាដើម្បីចូលរួមការងារសង្គមបានចុះហេតុអីបានអាត្មាអញក្រុមអាត្មាអញចូលចិត្តទៅការសប្បាយសូមឲ្យគាត់គិតមើលតើមូលហេតុអ្វីសូមឲ្យគាត់ពេលដែលគាត់និយាយថាគាត់ស្រឡាញ់ខ្មែរកុំឲ្យគាត់ចេះតែនិយាយថាគាត់ស្រឡាញ់ខ្មែរសូមឲ្យគាត់ធ្វើទង្វើដែលស្រឡាញ់ខ្មែរចេញមកបាទ ខ្ញុំមិនថាឲ្យគាត់ទេពីព្រោះមនុស្សមានគំនិតនឹងគោដៅរៀងខ្លួនខ្ញុំចង់សុវ័យណាពីព្រោះខ្ញុំជាយុវជនតែខ្ញុំបានបំផ្លាញភាពសុវ័យរីករាយរបស់ខ្ញុំបាត់ទៅហើយពេលដែលខ្ញុំដើរតាមផ្លូវដើរតាមសាលាខ្ញុំឃើញយុវជនឃើញសិស្សនិស្សិតគាត់អង្គុយអានសៀវភៅគាត់អង្គុយជជែកគ្នាលេងគាត់ញ៉ាំអីជុំគ្នាខ្ញុំមានអារម្មណ៍ថាចង់ធ្វើដូចគាត់មែនតើប៉ុន្តែខ្ញុំធ្វើអត់បានខ្ញុំអត់អាចប្រើពេលវេលាដើរ
bàn. Nhưng sắp sẽ đáy mẹn tên. Còn tại bê đại khá nhóm bằng tuôn châu bà lâu ca nghe dừng cung khá nhóm chóng nè. Vì chìa vây đáy chìa ca bật thai bó khá nhóm khá nông ca đa lên. Khá nông ca sẽ bay được chứ đi. Còn tại nơi bê đại khá nhóm bà lâu ca nghe dừng cung hỏi. Khá nhóm bằng ai tới rối tê. Khá nhóm chìa dìm thua ở khuôn ai miên tùm nua khâu trời chùm phút dừng cung. Dừng cung bằng bà đo play khá nhóm. Dừng cung bằng bà đo bà lái tất cả khá nhóm. Dừng cung bằng bà đo đây. Khá nhóm tới tại top snong chùm phút dừng cung bình.
នេះគឺជាទំនួលខុសត្រូវរបស់ខ្ញុំហើយក្នុងនាមខ្ញុំយើងជាពលរដ្ឋខ្មែរជាយុវជនខ្មែរកុំឲ្យបបទេសមើងងាយសោះសាមគ្គីគ្នាឡើងនិយាយថាស្រឡាញ់ខ្មែរគ្នាឡើងនិយាយថាជួយខ្មែរឡើងហើយធ្វើអ្វីទាំងដែលយើងបាននិយាយយើងត្រូវធ្វើយើងមិនមែនកុំតែនិយាយហើយយើងចេះតែនិយាយថាស្រឡាញ់ខ្មែរចង់ជួយខ្មែរណាប៉ុន្តែយើងគ្មានសកម្មភាពចឹងទេយើងត្រូវតែធ្វើដាច់ខាតត្រូវតែធ្វើហើយកុំបាច់ខ្លាច ភាពខ្លាចនេះហើយដែលធ្វើឲ្យគេជន់យើងពីមួយចំនួនទៅមួយចំនួនពីមួយចំនួនប៉ុន្តែកុំប្រះហិង្សាកុំគុំគួនកុំឆ្លើយតបដោយគេថាហិង្សាទៅវិញហើយប្រសិនបើមានការផ្លាស់ប្ដូរមួយសូមកុំចាត់ទុករដ្ឋាភិបាលសព្វថ្ងៃជាសត្រូវចាត់ទុកថាគាត់ជាខ្មែរហើយយើងនៅតែបន្តស្រឡាញ់គាត់ជានិច្ចបាទ បាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទីមេត្រីនីតិសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមក្រោមប្រធានបទយុវជននិងសង្គមដែលវិភាគដោយយុវជនគង្គរយានៅពេលនេះឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទសវណ្ណធីសូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិយមិត្តហើយក៏សូមថ្លែងអំណរគុណដល់លោករាជាផងដែរអរគុណជម្រាបលារាជាបាទបាទជម្រាបលា លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេលមួយម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ